Radio Free Asia. វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដូច្នេះចំពោះលោកបណ្ឌិតអ្វីក៏ដោយការចង់ការផ្លាស់ប្ដូរអីក៏ដោយបើសិនជាគណៈបកប្រជាជនកម្ពុជាឬមួយលោកហ៊ុនសែនអត់ចូលរួមទេមិនសូវមានសង្ឃឹមទេខ្ញុំមើលឃើញវប្បធម៌នយោបាយរបស់គាត់ទាំងនាយករដ្ឋមន្ត្រីទាំងរដ្ឋមន្ត្រីអីដូចជាពិបាកនឹងកែវប្បធម៌គាត់ថា political culture របស់គាត់នឹងចាស់គម្រិលបាត់បាត់ចំហខ្លាចនឹងការចូលរួមខ្លាចតម្លាភាពទៅទៀតខ្លាចគេចូលរួមទទួលព័ត៌មានពេញលេញទៅទៀតហើយខ្ញុំឃើញគាត់ធ្វើកំណែតម្រង់មួយឆ្នាំនេះគាត់ប្រឹងហ្នឹងមិនប្រឹងទេខ្ញុំមានមិត្តភក្តិច្រើនសួរគាត់ប្រឹងធ្វើប៉ុន្តែធ្វើអត់ចេញបាទអញ្ចឹងបើធ្វើអត់ចេញគឺស្ថានភាពស្រុកខ្មែរហ្នឹងនៅតែមានគ្រោះថ្នាក់ទៅឡើយហើយវាអាចគ្រោះថ្នាក់ថែមទៅទៀតប្រសិនបើធ្វើមិនចេញហ្នឹងលោកមានប្រសាសន៍ថាមានមិត្តភក្តិច្រើនធ្វើមិនចេញហ្នឹងហើយថាខំដែរហ្នឹងមានឆន្ទៈដែរហើយធ្វើមិនចេញហ្នឹងតើស្អីទៅដែលជាឧបសគ្គរារាំងចំណុចទី1ដោយសារតែតាមក្រសួងនីមួយៗគឺបពុនិយមគ្រួសារនិយមវាទៅជាក្រសួងគ្រួសារដូចតែគាត់បានមានប្រសាសន៍អញ្ចឹងដល់អញ្ចឹងទៅធ្វើកែតម្រង់ឲ្យល្អយ៉ាងម៉េចក៏កែរួចទី1ទី2វាសំខាន់គឺមិត្តភក្តិខ្ញុំបានប្រាប់ថាបើយើងចង់កែតម្រង់ស្អីក៏ដោយគឺធ្វើឲ្យមនុស្សដែលនៅក្នុងប្រព័ន្ធនឹងមានសេចក្តីថ្លៃថ្នូរគ្រប់គ្រាន់បានន័យថាគាត់អាចរស់បានក្នុងតម្រង់មួយសេចក្តីថ្លៃថ្នូរបានគាត់អាចជួយកែតម្រង់ឲ្យបានល្អប៉ុន្តែគាត់អត់អាចតម្លើងប្រាក់ខែទៅដល់មន្ត្រីរាជការឲ្យបានពេញលេញសម្រាប់គាត់អនុវត្តអាភិរកិច្ចដែលគាត់ត្រូវកែនោះអត់បានអានឹងចំណុចទី2ដែលសំខាន់ហើយចំណុចទី3ដែលសំខាន់រឿងនយោបាយដោយសារតែយើងមើលឃើញជនជាតិវៀតណាមគាត់ហូរមកច្រើនមែនទែនទៅកន្លែងណាក៏ឃើញអុយគួរឲ្យភ្ញាក់ផ្អើលអញ្ចឹងគាត់ធ្វើអត់បានគាត់អត់ហ៊ានស្រែកគាត់អត់ហ៊ានធ្វើគាត់អត់ហ៊ានអនុវត្តច្បាប់បន្តប្រវេសន៍នឹងឲ្យបានពេញលេញកន្លែងនឹងជាចំណុចខ្សោយរបស់គាត់ហើយมันអាចធ្វើទៅបានទេបាទអរគុណលោកបណ្ឌិតឡើងមកហើយលោកខ្ញុំទៅចែកតាំងពីដំបូងមកលោកហាក់ដូចជាមានសុតិធិនិយមជាងចុះចំណុចវិជ្ជមានឬអវិជ្ជមាននឹងលោកបណ្ឌិតមើលឃើញយ៉ាងម៉េចដែរបាទក្នុងការចូលរួមរវាងគណៈបកទី2នេះខ្ញុំឃើញតែវិជ្ជមានព្រោះតែយើងមានតែស្ថាប័នមួយដែលស្ថាប័នកੁੰលឹះបាទកពូបាទដូចជារឿងក្នុងការធួច្បាប់បាទរដ្ឋសភានឹងឯងបាទអញ្ចឹងបើសិនជារដ្ឋសភាដែលដូចខ្ញុំបាននិយាយពីមុនអញ្ចឹងគឺមិនបាច់មានច្បាប់តម្លាភាពអីទេបាទគឺតាមរយៈយន្តការសភានេះគឺតម្លាភាពនឹងស្រាច់បាទជាកម្រិតប្រើប្រាស់មិនមិនណាខាងការពារសិទ្ធិរបស់ប្រជាពលរដ្ឋក៏មានស្រាច់ឯស្រាច់បាទរឿងប្រឆាំងនឹងពើប្រួតបោកសម្អាតនឹងឥឡូវនេះគឺគណៈបក្សសង្គ្រោះនឹងគឺត្រូវបានទទួលថាបន្ទុកណាទទួលខុសត្រូវពីរឿងគណៈកម្មការបោកសម្អាតបាទអានឹងជាយន្តការជាឧបករណ៍បាទដើម្បីយើងដោះស្រាយបញ្ហាផ្សេងផ្សេងដូចបាក់បើពុលួយបាទចេះតួនាទីមួយដែលសំខាន់អត់ទាន់ប្រើប្រាស់បាទហើយអាចគណៈបកសង្គមជាតិអាចប្រើប្រាស់បានដោយសារមានចេះណាតំណាងគ្រឹះនឹងហួសពីគ្រប់គ្រាន់ទៅទៀតបាទដើម្បីអញ្ជើញចេះណារដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីនិងអសរាជនពាក់ព័ន្ធមកបំភ្លឺគ្រាន់តែបំភ្លឺទេមិនបាច់ដាក់ទណ្ឌកម្មបាក់អីទេបាទ
ខ្ញុំថាមានបញ្ហាជាច្រើនហើយមានទិន្នន័យមានព័ត៌មានសពគ្រប់ដើម្បីឲ្យគណៈបកសង្គ្រោះនឹងបាទយកទៅប្រើប្រាស់ដើម្បីគេដែរសួរបំភ្លឺរដ្ឋមន្ត្រីពាក់ព័ន្ធនាយករដ្ឋមន្ត្រីឬក៏អិសរាជជនដែលពាក់ព័ន្ធនឹងឯងបាទបានច្រើនណាស់បាទចា៎ហើយបើកាលណារដ្ឋសភានេះធ្វើការយ៉ាងទៅប្រជាពលរដ្ឋនឹងទោះជាបានការមិនបានការក៏ដោយក៏វាអស់ចិត្តបន្តិចដែរបាទបញ្ហាគាត់គេលើកនៅក្នុងសភាបាទអ្នកមនុស្សវធូរចិត្តបន្តិចដែរបាទចា៎កុំឲ្យទៅទៅចាល់ទៅចាល់អត់មានគេដោះស្រាយអត់អីចឹងណាអត់ជួយអត់អីចឹងបាទសូម្បីទៅដាក់ពាក្យសុំនឹងគេទៅដាក់ញាត់នឹងមកគេទទួលទៅធូរធូរតិចហ៎បាទចា៎អានោះយើងនិយាយចឹងជាក៏ប៉ុន្តែចា៎ណាដែលទាំងអស់គ្នាមានតែ4ឆ្នាំទេបាទនៅនេះបញ្ហាបាទ4ឆ្នាំហ្នឹងគឺទី1គឺគណៈបកសង្គ្រោះបាទទៅរៀបចំខ្លួនដែរជាក្រុមឲ្យស្រួលបួនណាបាទអញ្ចឹងដើម្បីឲ្យដែរនោះប្រើប្រាស់អាយន្តការនៅក្នុងសភាដែលមានណាបាទដើម្បីការកែប្រែស្នើសុំតវ៉ាអីហូហែអញ្ចឹងទៅអានោះគឺបាទនៅត្រូវរៀបចំហើយគឺត្រូវ4ឆ្នាំយកស្អីជាអត្ថភាពបាទបាទអត់ច្រើនទេណាបើគិតទៅរឿងកែតម្រង់វាភ្លេចពីរឿងតែតវ៉ាជួសប្រជាពលរដ្ឋដូចរឿងដីធ្លីរឿងពុករលួយរឿងអីហ្នឹងបាទរឿងសេវាសុខាភិបាលសេវារដ្ឋបាលឯហូហែយ៉ាងទៅបាទអានោះគឺដែលស៊ីសងតើតើអត្ថភាពនៅត្រង់ណាខ្ញុំឃើញមួយគឺខ្ញុំថាគណៈបកសង្គ្រោះជាតិហ្នឹងគឺមានយន្តការក្នុងសភាហ្នឹងដូចដៃស្ដាំអញ្ចឹងហើយបើសិនជានៅមានប្រជាប្រិយភាពដូចសប្តាហ៍ថ្ងៃនេះណាបាទហើយនឹងក៏មានការគាំទ្រពីប្រជាពលរដ្ឋហ្នឹងគឺមតិមហាជនបាទនឹងគឺជាណាដៃឆ្វេងបាទបើនិយាយប្រដាលវិញមួយដៃស្ដាំមួយដៃឆ្វេងណាបាទគឺអាចតែមានកម្លាំងទាំងពីរហ្នឹងបើសិនហើយក្នុងសភាហ្នឹងគឺថាបើសិនជាចាល់អាចមកខាងក្រៅអាចដាក់ក៏ធ្វើការគៀបសង្កត់ពីខាងក្រៅទៅវិញមតិមហាជនបាទហើយគឺចាល់ទៀតគឺយើងមតិមហាជនដែរគឺអាចធ្វើជាសន្និសីទកសែតអីផ្សេងផ្សេងគឺបានថែមទៅទៀតដូចជាវេទិកាហ្នឹងគឺវាបានច្រើនណាស់បាទដើម្បីគៀបសង្កត់ទៅលើគណៈបកដែលកាន់អំណាចហ្នឹងបាទអរគុណលោកបណ្ឌិតឥឡូវនេះខ្ញុំចង់អញ្ជើញលោកអ្នកស្ដាប់ម្នាក់ពីភ្នំពេញលោកវរៈសូមអញ្ជើញបាទឥឡូវមើលទៅបាទជំរាបសួរលោកវរៈសូមអញ្ជើញហើយនៃទៅឥឡូវមើលទៅបាទបាទសូមអញ្ជើញលោកបាទជំរាបសួរលោកបណ្ឌិតតាពីបាទជំរាបសួរលោកវរៈបាទបាទមែនសំណើបានជួបលោកបណ្ឌិតនទីអើខ្ញុំចង់សួរអឺបញ្ចេញមតិបន្តិចឲ្យនឹងសំណួរមួយអឺខ្ញុំមើលឃើញថាការចូលសភារបស់គណៈបកសង្គមគ្រូជាតិនឹងខ្ញុំថាហាក់បីដូចជាតក់កហល់តក់កហល់បន្តិចត្រង់ថាអឺគាត់ដូចជាធ្វើនយោបាយហាក់បីដូចជាខ្លាចទុកមែនទែនបាទគាត់នៅទីតាក់តាមកដូចជាចោលចូលក្រុមតបនេះនៅជាចំណុចអវិជ្ជមានមួយដែលខ្វះតែនៅព្រំជ្រាយចំណុចហ្នឹងបាទហើយខ្ញុំចង់ស្រួលទៅស្របនៅសកម្មភាពនេះចង់ស្រួលទៅលោកនៅទីថាបើសិនជាស្ថានភាពខ້ອຍទីចាប់ពីថ្ងៃ15មកណាយើងមិនទាន់ចាប់ដើមគេជួយគ្នាចោចាយដោយការតកហើយពេលដែលការតាត់ហើយយើងរិញទុកក្រោយទឹកសិនដែរឯកណៈរបស់រុស្ស៊ីហ្នឹងថាហើយ
ចាំមើលមើលតើយើងសហគមន៍អរជាតិអន្តរជាតិមួយដូចជាវិជាប្រវត្តិគាត់ជាផ្សេងសហគមន៍អន្តរជាតិតើតើគេមានប្រើអតិពលអាយុចូលលោកលាន់អីតើប្រទេសកម្ពុជាដែរទៅខ້ອຍវិចាត់ដំណើររៀបចាប់អីដាក់គុកអញ្ចឹងណាបាទស្អប់ទៅតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសផងដែរព្រោះអាសន្ធិសញ្ញាម្ចាស់ហេតុលេខ័យដល់18ទៅហ្នឹងតែគាត់អាចចូលរឿងនឹងវិញបានទេខ້ອຍវិឃើញស្ថានភាពចាប់ដំណើររៀបអីដល់គ្មានភាពសមលេខបាត់ល្មើដូចជាមិនសមជាប់គុកដល់ដល់ឆ្នាំបាទនៅសមបាទអរគុណលោកវិរៈបាទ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 អរគុណលោកវិរៈច្រើនបាទតាមពិតជំសំណួរនេះលោកបណ្ឌិតកែមលីបានលើកម្ដងហើយថាហាក់ដូចជាតក់កហល់បន្តិចពីព្រោះថាมันបានដោះស្រាយបញ្ហាមួយចំនួនក៏ប៉ុន្តែគាត់បានបន្ថែមបន្តិចទៀតថាបើសិនជាអូសបន្លាយទុកឲ្យការដែលចាប់តំណាងរាស7នាក់នឹងទៅក្នុងគុកសិនទៅហើយចាំមើលប្រតិកម្មពីអន្តរជាតិអីអាចក្រែលោបានទៀមទាអីបានច្រើនជាងនឹងតើបើសិនជាអូសបន្លាយអាចល្អជាងនឹងទេដើម្បីតើសហគមន៍អន្តរជាតិអាចលូកដៃចូលមកទេមួយឆ្នាំជិតមួយឆ្នាំហើយដូចជាការអន្តរាគមពីអន្តរជាតិនឹងដូចជាមិនបានផលប្រមាណដែរបាទជារួមគណៈបកសុគ្រជាតិរហូតមកដល់ពេលនេះគាត់អត់មានចំហរឹងមាំបេសកកម្មរបស់គាត់បោះឆ្នោតមានភាពមិនប្រក្រតីគាត់តវ៉ាឲ្យមានការស៊ើបអង្កេតឲ្យមានការបោះឆ្នោតឡើងវិញឲ្យមានការបោះឆ្នោតមុនអាណត្តិអត់បានទេគាត់ឲ្យតវ៉ាឲ្យមានគណៈកម្មការជាតិរៀបចំការបោះឆ្នោតមួយល្អហើយរៀបចំបោះឆ្នោតបេសកកម្មគាត់អញ្ចឹងគឺគោលដៅគាត់អញ្ចឹងគោលដៅគាត់មិនមែនទៅរំដោះទីលានប្រជាធិបតេយ្យមិនមែនទៅរំដោះអ្នកជាប់គុកមិនមែនទៅរំដោះអ្នកដែលត្រូវគេធ្វើបាបនោះទេអាហ្នឹងគឺជាគោលដៅអង្គការសិទ្ធិមនុស្សគោលដៅរបស់សហគមន៍អន្តរជាតិគោលដៅរបស់ប្រជាពលរដ្ឋគោលដៅរបស់តុលាការបាទអញ្ចឹងនៅពេលដែលគាត់បោះបង់ចោលជំហរទាំងអស់ហ្នឹងកន្លងមកគឺបាត់បង់ការគ្រប់គ្រងទី1ពីសហគមន៍អន្តរជាតិបាទព្រោះសហគមន៍អន្តរជាតិតម្លើងជាលក្ខណៈអន្តរជាតិគោលការណ៍របស់លក្ខណៈអន្តរជាតិគឺការគោរពសិទ្ធិមនុស្សការធ្វើម៉េចឲ្យមានយុត្តិធម៌ការធ្វើម៉េចឲ្យការបោះឆ្នោតមួយសេរីត្រឹមត្រូវអញ្ចឹងបើគាត់នៅបន្តអញ្ចឹងគឺសហគមន៍អន្តរជាតិជួយគ្រប់គ្រងច្រើនហើយពេញទំហឹងតែម្ដងហ្នឹងរឿងមួយរឿងទី2គឺប្រជាពលរដ្ឋក៏គាត់ចង់ឃើញការរំលោភសិទ្ធិអ្នកបោះឆ្នោតហ្នឹងត្រូវបានគេប៉ះប៉ូវមកវិញត្រូវបានគេសងមកវិញចង់ឃើញកោជបហ្នឹងគឺត្រឹមត្រូវយុត្តិធម៌ចង់ឃើញការបោះឆ្នោតមួយដែលទទួលយកបានគ្រប់គ្នាមិនមែនរឿងទីលានប្រជាធិបតេយ្យមិនមែនរឿងអ្នកជាប់គុកនឹងទេអញ្ចឹងប្រសិនបើគាត់មានចំហរបៀបដែលខ្ញុំនិយាយនេះថាបេសកកម្មគាត់ទួលនីតិរបស់គាត់គឺចង់ឲ្យមានការបោះឆ្នោតមួយសេរីយុត្តិធម៌កោជបមួយឯករាជ្យនោះគាត់នឹងទទួលបានជោគជ័យខ្ពស់ណាស់ហើយសហគមន៍អន្តរជាតិនឹងទទួលគាំទ្រប្រជាពលរដ្ឋទូទៅទាំងត្រីរាជការតាហ៊ានបាលីក៏គាត់ចង់ឃើញភាពយុត្តិធម៌នៅក្នុងសង្គមនេះនៅពេលដែលគាត់ដូរចុះឡើងទៅគាត់បាត់បង់ការគ្រប់គ្រងច្រើនប៉ុន្តែគាត់ត្រូវការរៀបយុទ្ធសាស្ត្រដើម្បីស្ដារការគ្រប់គ្រងវិញនៅពេលដែលគាត់ចូលសភាបានមិនបានអាហ្នឹងយើងចាំមើលបន្តទៅទៀតបាទអរគុណបាទឥឡូវនេះខ្ញុំសូមអញ្ជើញលោកអ្នកស្ដាប់ម្នាក់ទៀតគឺលោកស្រីគឹមណាត់ស៊ីមបាទសូមអញ្ជើញបាទចាជំរាបសួរបាទជំរាបសួរបាទសូមអញ្ជើញចាខ្ញុំមិននឹងមានយោបល់ក៏សូមមានមតិខ្លះខ្លះពាក់ព័ន្ធទៅនឹងការចូលស្ដាប់នៅក្នុងសភានេះដើម្បីឲ្យអស់លោកអ្នកស្ដាប់ទៀតថាការស្ដាប់នេះវាជាការមួយដែល
ធ្វើឲ្យប្រជាពលរដ្ឋនឹងខ្លះនឹងខឹងសម្បាខ្លះទៅគាត់ក៏បានអរព្រៃអរដែរប៉ុន្តែតាមរបបខ្ញុំយល់ថាការទៅធ្វើប្រជាប្រិមធាននេះគឺជារឿងមួយដែលធ្វើឲ្យវាមានការគេហៅថាធ្វើមិនឲ្យវាបានស្របច្បាប់ដែរតែមានប្រជាពលរដ្ឋខ្លះជាវាថាខ្លះថាហេតុអីក៏ចូលសម្បត្តិលឿនដែរប៉ុន្តែអ្វីដែលខ្ញុំចង់ជឿគឺសំណួរនេះគាត់ថាតើសភាដែលប្រជាពលរដ្ឋបោះឆ្នោតឲ្យហើយនេះវាស្របច្បាប់ហើយបើខ្ញុំជាមិនចូលធ្វើប្រជាប្រិមធានតើវាមានគេហៅទទួលផលវិបាកអីខ្លះតើបើមិនចូលស្បាប់នេះតើវាបានទទួលស្អីខ្លះអានេះសំណួរខ្ញុំសំណួរទី2គឺចង់ធ្វើថាប្រសិនបើចូលទៅហើយនៅថ្ងៃទី8ហ្នឹងយើងចង់ឲ្យគេកែតម្រូវកោចបោចង់ឲ្យកែច្បាប់អីទាំងអស់ដែលយើងបានសន្យាមួយរៀសប៉ុន្តែបើសិនជាគេមិនកែហើយគេមិនអនុវត្តថាតើយើងមានវិធីយ៉ាងណាហើយនឹងធ្វើយ៉ាងណាដើម្បីឲ្យសភានឹងវារលូនតើសូមឲ្យលោកអ្នកខ្ញុំជួយបកស្រាយផងចា៎បាទសូមអរគុណបាទគាត់សួរនឹងចំនួនទី1យើងបកក្រោយបន្តិចឲ្យចូលបើមិនចូលនឹងវាយ៉ាងម៉េចហើយបន្ទាប់មួយទៀតបើចូលហើយស្រាប់តែធ្វើការអត់កើតចង់កែតម្រង់ចង់ធ្វើកែតម្រង់ច្បាប់ឲ្យអត់កើតនៅខ្ទាស់នឹង 50% បូក1តែធ្វើយ៉ាងម៉េចបាទសូមជឿលោកបណ្ឌិតឡើងមកហើយមិនចូលគឺបើតាមជំហរជាហូហែរបស់គណៈបកតែឈ្នះឆ្នោតនឹងបាទគឺនៅបន្តកាន់អំណាចអញ្ចឹងទៅបាទតើអាចដែលផលប្រយោជន៍ធ្វើដល់ខ្មែរទូទៅទេជាតិខ្មែរទេបាទចា៎គឺវាឃើញតែខាតបាទចំណេញខាងគណៈបព្វជិជនគណៈបព្វជិជនធ្លាប់ដែលគ្រប់គ្រងប្រទេសហ្នឹងគឺអត់មានការថាមូលដ្ឋានច្បាប់លក្ខណៈច្បាប់ត្រឹមត្រូវហ្នឹងជាង10ឆ្នាំពី79ដល់ថា93កថាបានឬ91ចឹងបាទចា៎លោកបណ្ឌិតចង់មានប្រសាសន៍ថាគាត់ធ្លាប់កាន់អំណាចដោយមិនមានការទទួលស្គាល់តែអញ្ចឹងហើយគាត់ធ្លាប់រួចហើយបាទរួចហើយធ្លាប់រួចហើយចាទៅទៅទៀតទៅបាទហើយបើសិនជាកមុនអត់មានដែរគេភ្ជាប់ទូជាប់អីទេណាឥឡូវនេះគឺគេភ្ជាប់ទូទាំងអស់បាទចា៎បាទអត់មានណាផ្ដាច់ទូពួកទេបាទក៏ប៉ុន្តែបើតាមពិតទៅខាងគណៈបកប្រជាជនកម្ពុជាក៏ចង់ឲ្យបានខាងគណៈបកសង្គ្រោះជាតិនឹងចូលដែរដើម្បីឲ្យបានភាពស្របច្បាប់ពេញលេញនឹងដែរវាបញ្ហាពីប្រជាទៅអនាគតទេបាទតើកាលណាគ្រប់គ្រងអត់ស្របច្បាប់ចឹងមានបញ្ហាច្រើនណាបាទដល់ផ្លាស់ប្ដូររបបហ្នឹងវាមានបញ្ហាច្រើនចាបាទអាហ្នឹងគឺអ្នកណាក៏ចង់បានដែររឿងក៏ដែរការនិតជានគរភាពនឹងមូលដ្ឋានច្បាប់ត្រឹមត្រូវណាបាទចាអាហ្នឹងជានេះឥឡូវថាបើសិនជាថាមិនកែបាទអត់កែបាទចាខ្ញុំផ្ទាល់ខ្លួនខ្ញុំគិតថាខ្ញុំគិតទុតិធិនិយមឬកោចបបាទបាទក៏ប៉ុន្តែសុតិសុតិធិនិយមខ្លាំងណាបាទជំនាន់កុម្មុយនីសយើងមានដែលគេហៅថាអង្គការភ្នែកមនុស្សបាទឥឡូវនេះមានបជាពរដ្ឋភ្នែកមនុស្សបាទដូច្នេះរឿងគោជបគេថាការងាររបស់គោជបតាំងពីចុះឈ្មោះរហូតទៅដល់ការរាប់ស្លឹកឆ្នោតប្រកាសលទ្ធផលយុទ្ធខ្ញុំថាណាភ្នែកនោះកាន់តែច្រើនបាទអញ្ចឹងពលប្រជាពលរដ្ឋយល់ដឹងច្រើនថាយកចំណេញ12ខែនេះណាមកគិតរឿងប្រជាជាតិទៅវិញណាការវិវត្តនៃប្រជាជាតិទាំងមូលបាទចំណេញសន្ធឹកប្រជាពលរដ្ឋកម្រើកមកទៅមកហើយយល់ដឹងគឺចេះដឹងសកម្មអញ្ចឹងណាពួកខ្ញុំថានឹងគឺដល់ពេលបោះឆ្នោតខ្ញុំមានសង្ឃឹមអញ្ចឹងហ្មងបាទសង្ឃឹមលើប្រជាពលរដ្ឋទៅវិញអត់សូវសង្ឃឹមប្រមាណទេរឿងនេះអាចជាប់ខាំងខែរឿងកែប្រែគោលយោបល់បាទបាទអរគុណ
លោកបណ្ឌិតកាន់ក្នុងរយៈពេល12ខែនេះគឺចំណេញច្រើនប៉ុន្តែបន្តទៅទៀតបើអត់ចូលបន្តទៅទៀតរឹតតែចំណេញរឹតតែចំណេញហេតុបានណាយរឹតតែចំណេញប្រជាពលរដ្ឋឥឡូវមានសមត្ថភាពគ្រប់គ្រាន់មានព័ត៌មានគ្រប់គ្រាន់យល់ដឹងអំពីសិទ្ធិយល់ដឹងអំពីតម្លៃនៃការបោះឆ្នោតហើយប្រជាពលរដ្ឋទេដែលអាចទាមទារឲ្យមានកំណែទម្រង់ពិតប្រាកដគណៈបកអត់អាចទៅរួចទេក្នុងស្ថានភាពបច្ចុប្បន្ននេះបាទទី1ទី2គណៈបកប្រជាជនខ្ញុំគិតថាយើងមានសង្ឃឹមនិងមានស្ថិរភាពនយោបាយយើងមានសង្ឃឹមមានការអភិវឌ្ឍមួយដែលប្រជាពលរដ្ឋលែងមានទឹកភ្នែកលុះត្រាតែគាត់អាចទូភាពជាអ្នកដឹកនាំគាត់អាចផ្លាស់ប្ដូរបែកភាពក្មេងៗយុវជនរបស់គណៈបកប្រជាជនដែលនៅស្ទាប់កដាលមានសមត្ថភាពខ្ពស់ខ្ពស់ទៅមកកញ្ញារងទៅអនុប្រធានយុវឋានគាត់មានរៀនបានខ្ពស់ខ្ពស់មានសមត្ថភាពខ្ពស់ប៉ុន្តែបើឡើងលើសពីនឹងទៅជ្រើនៅបកពួកនិយមជ្រើនៅអ្នកដែលមានលុយដែលឡើងទៅណាអញ្ចឹងបើសិនជាអាស្ទប់កដាលហ្នឹងក្មេងៗគណៈបកប្រជាជនគាត់ឡើងទៅកាន់ការជារដ្ឋមន្ត្រីជានាយករដ្ឋមន្ត្រីអីមានការបើកចំហមានការចូលរួមមានដំណាក់ភាពហើយមានទំនួលខុសត្រូវខ្ពស់ចេញនៅប្រវត្តិសាស្ត្រថ្មីអានឹងគាត់មិនត្រឹមតែទទួលបាននៅប្រជាប្រិយភាពខ្ពស់ទេថែមទាំងអាបញ្ហាទាំងឡាយដែលកើតឡើងដោយរងថ្ងៃនេះអាចឆ្លើយបានជឿនប៉ុន្តែបើសិនជាគាត់ខ្លាចគាត់អត់ហ៊ានប្រឡែងដៃទៅឲ្យក្មេងៗជំនាន់ក្រោយទេទុកចាស់ចាស់តដែលរដ្ឋមន្ត្រីតដែលនាយករដ្ឋមន្ត្រីតដែលហើយវប្បធម៌នយោបាយអញ្ចឹងប្រជាពលរដ្ឋ